ព្រលឹងណៃណាមានស្នេហ៍អូនណៃកុំណែតបកាយអីបើចឹងយកបាយរាត្រីប្តីសុំលាអូនឯងហើយគេបង្ហាញដូចចំពងចំចាលិះលិះគ្នាអាហ្នឹងចំពងគេមិនគ្រូចំពងអោតចំពងអោតអានេះចំពងចំដូចគ្នាលិះលិះគ្នាណាច់អត់ដឹងអត់ដឹងទេទៅពេលច្រៀងខុសគ្នាខុសគ្នាបងអូនខុសគ្នាអានេះខ្ញុំអូនដល់យប់អាហ្នឹងបាត់ហ្នឹងបាទជាងខ្ញុំស្តាប់ខ្លាំងយើងម៉ែគាត់ប្រាប់ប្រាស់គ្នាអាហ្នឹងវាភ្លឺអ៊ុំលេងខ្លាខាងឡើយច្អកចៅហើយអាអ្នកជំនាញគេអត់ធ្វើអីទេគេអត់ឲ្យអស់កម្លាំងគេទេអាហ្នឹងចឹងអានេះពងសៀមមកភ្លេចអានេះជែកបង្ហើអូអតិជាតសូនមានពលឹងអើយអានឹងជពងសៀមពងវា3-4បត់ទៅ